ហាក់ហាក់មិនចឹងហាក់ អេអេចាំពី មើលអញ្ចឹងអត់បាក់មើលបវលទូរស័ព្ទមកមើល full screen ចាហៅ popcorn ហៅអីមកញ៉ាំមកហើយត្រៀមមើលទៅស្រុកទាំងអស់គ្នា Enjoy. I chase my dreams. Idol. I confident. ជួយអីណា ម៉ោង5កន្លះ Let's go, bro. ត្រូវជាថ្ងៃទី12 គេធ្វើអីគេហ្នឹងឃើញភ្លឺភ្លឺជួយអត់ដឹងឃើញចូល គ្នាមកតំណតំណគ្នាមក បាត់បាលីបាលីឡើងដាក់ឡាននេះឡើងដាក់ឡានយកដាក់ឡាននេះណែមានកដោឲ្យវគ្គនេះ អរគុណ ស្វាគមន៍បងប្អូនមកកាន់ដំណើរកំសាន្តដែលយើងត្រៀមអបអរពិធីបុណ្យចូលឆ្នាំខ្មែរយើងទៅលេងទឹកនៅសៀមរាប សៀមរាបទៀតណា OK សៀមរាបក៏សៀមរាបហើយតោះឡើងឡានដំណើរកំសាន្តរបស់យើងចាប់ផ្ដើម តើអឺ គាត់តែលឺចាក់កូន ចង់និយាយថាគាត់លឺចាក់កូនញ៉ាំបាច់កាំងផ្ទះដៃឲ្យ episode ទី5មួយ នេះមានមានមនុស្សកំពុងមើលអនឯងច្រើនមែនតើរាប់រយអ្នកនេះមានអីនិយាយពួកគាត់អូតែដៃឲ្យអ្នកដែលកំពុងមើលគាត់មួយចូលអាហ្នឹងក៏យើងចាក់នៅ Facebook ដាក់អីដែរអូតែដៃឲ្យអ្នក Facebook និយាយទៅផ្ទះដៃជូនទៅដល់អ្នកដែលកំពុងទស្សនាវីដេអូនេះទាំងអស់ជូនពរសំណាងល្អសុខភាពល្អជានិច្ចជួបតែរឿងល្អល្អដើរទៅណាមកណាជួបតែធម៌ពលវិជ្ជមាននៅក្នុងខ្លួនណា Yes ហើយក៏ដូចជាអរគុណដែលបានមើលទៅស្រុកតាំងពី episode 1រហូតដល់ឥឡូវ បងហួរឥឡូវចេញអាចារ្យប្រហើយបាទអូពិតជាលយមែនតើបងអរគុណច្រើនសាធុសាធុសាធុអញ្ចឹងបងក៏ចង់ប្រាប់អ្នកនរគ្នាដែរអញ្ចឹង team របស់យើងនៅវគ្គនេះគឺយើងនឹងរៀបចំខ្លួនដើម្បីត្រៀមជាមួយនឹងពិធីបុណ្យចូលឆ្នាំខ្មែរយើងដែលមកដល់ឆាប់ៗហ្នឹងអញ្ចឹងឥឡូវយើងដឹងហើយដល់ចូលឆ្នាំខ្មែរជាពេលវេលាមួយដែលពួកយើងជួបជុំគ្នាមិត្តភ័ក្តិបងប្អូនសប្បាយសប្បាយទៅលេងស្រុកទៅលេងល្បែងកំសាន្តប្រជាប្រិយញ៉ាំម្ហូបខ្មែរអាហារខ្មែរបង្អែមខ្មែរអញ្ចឹងទៅចឹងទាំងអស់នេះសិតតែជា team នៅក្នុងថ្ងៃនេះហើយទីតាំងយើងនឹងអត់មានហ្គេមទោះទីអីទៀតទេខ្ញុំនឹងនាំអ្នកនរគ្នាទៅហ្មងអត់ដឹងអីនិយាយអីនិយាយគាត់ថាណាក៏បានដែរ ក៏សក្រានសៀមរាបនឹងឯងទៅសៀមរាបហ្នឹងហើយសៀមរាបហ្នឹងសប្បាយណាស់បងអូនណាបាញ់ទឹកជាមួយនឹងបងប្អូនយើងក្នុងស្រុកក្រៅស្រុកមានប្រុសបារាំងអីហ្នឹង I love ហ្មង ខេតកដា កដាវិញ ចេះនិយាយចង់ឲ្យទាយយ៉ាង នោះសម័យទៅវត្តភ្នំហ្មង Yeah, bro សម្រាប់អញ្ចឹងហ៎តាហ្នឹងហើយ OK អញ្ចឹងទៅទីណាក៏អត់សំខាន់ដែរព្រោះមែនតើទៅពិធីបុណ្យចូលឆ្នាំខ្មែរយើងស្រុកភូមិតាមខេត្តតាមភូមិស្រុកណាក៏យើងលេងល្បែងកំសាន្តបានដែរណាសប្បាយសប្បាយអញ្ចឹង Let's go. Let's go. Go. ខ្ញុំចូលចិត្តដើរលេងគ្រប់កន្លែងខ្ញុំចូលចិត្តដើរលេងគ្រប់កន្លែងកន្លែងដែលធ្វើឲ្យខ្ញុំមិនភ្លេចខ្ញុំចងចាំជានិច្ចធម្មជាតិធ្វើឲ្យខ្ញុំសប្បាយណាស់មានរីគ្រប់កន្លែងល្អខ្ចោឆោយកបេះដូងខ្ញុំជាកំឡោឲ្យលងលើសម្រប់ឃើញស្រីសាឈរនៅចិត្តវិមានឯករាជ្យជាតិក្រុងភ្នំពេញស្រីរំអាសាទៅទី ស្វាគមន៍បងប្អូនមកកាន់ទីតាំងរបស់យើងដែលថតទៅស្រុកភាគ5 មកចូលកាមេរ៉ាតានេះ បាទ ចូលកាមេរ៉ា ចូលណាគេអត់ថតបងហ៎ អត់ចឹងហ៎ គេថតតែពួកឯងដែរឡើងមកមកនេះមកណែមកនេះអូនឈរមកលុបមក មកគ្រាន់ឃើញឆ្នាំងនំចុកបាត់ អូជំរាបសួរអីហៅមកអូជំរាបសួរមកអ៊ំចឹងជាដំបូងស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ភូមិមេមាំងឃុំលវីស្រុកព្រៃឈរខេត្តកំពង់ចាមចឹងយើងអត់ដែរមកដល់កំពង់ចាមទេមែនទេទៅស្រុក អត់យ៉ា ហើយឥឡូវយើងកំពុងតែនៅផ្ទះម៉ាអ៊ំតាមពិតរដងបងហៅគាត់ម៉ាកងហើយគាត់គឺជាលោកតាលោកយាយរបស់ហ្វុងហើយនៅនេះគឺជាទីតាំងទី1ដែលអ្នកទាំងអស់គ្នានឹងធ្វើ challenge ហើយ challenge យើងគឺតាក់ទងនឹងការធ្វើនំខ្មែរហើយលេងហ្គេមនេះឈ្នះអ្នកនរគ្នាទទួលបានអាហារពេលព្រឹកគឺជាបាយស្រូបខ្ចប់ជាមួយនឹងស្លឹកឈូកដ៏ឈ្ងុយឆ្ងាញ់ អូយកលេតបា ហើយអ្នកចាញ់នឹងទទួលបានតែនំប៉័ងប្រទេសហេម្នាក់មកប្រទេស okay ជាអាហារពេលព្រឹកអញ្ចឹងបងប្រាប់លក្ខន្តិកៈក្នុងការលេងហ្គេមយើងហ្គេមទី1គឺតាក់ទងនឹងការចម្អិននំខ្មែរហើយបងបានជ្រើសរើសនំខ្មែរ2គឺនំសមចេកហើយនិងនំគមដោយសាររយៈពេលចម្អិនយើងអត់ត្រូវការស៊ីពេលយូរទេការលេងហ្គេមនេះគឺបែងចែកជា4ក្រុមបាទ ច្រើនក្រុម អូចឹង4ក្រុមអីខ្លួន បាទរៀងរៀងខ្លួនហើយមួយក្រុមយើងត្រូវមានសមាជិក2នាក់ អេ ចាហៅមែនហៅហៅពីធីមមែនបង ហើយបងដឹងហើយ អូយល់ហើយយល់ហើយយល់ហើយ okay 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 យកបែរហើយហ្គេមកឯងតែបោកយើងថាអត់យកមក special គេគេ អូ Say something, say something កុំកៀងមក ចានិយាយថាបងឯងកុហកឬក៏យ៉ាងណាឥឡូវនេះ ស្វាគមន៍ special គេណា special គេ ណា special គេ ណា special គេនេះណា ដៃង ប្រហែលអីប្រធីមអីដាក់ចិនធីមអីមកកណ្ដោសលីតអីមកអស់នេះ ចាញ់តែនេះនឹងឲ្យខ្ញុំមិញ ចាញ់គេអីមាន special គេមែន នេះព្រោះសបល់ទៀត មាន special គេមែនអឺវឌ្ឍនៈហ្នឹងវឌ្ឍនៈមានគេមែន ខ្ញុំមានហ្គេ មានគេ យ៉ា វឌ្ឍនៈមានគេចឹងហៅគេវឌ្ឍនៈចេញមកយ៉ាង គេនេះតាមមើលដូចនេះ ណាគេ ចេននេះចេននេះលេខអូបងគេបងបងពី បងហ្គេសខ្ញុំ អូគេអូយ ខ្ញុំហៅហ្វឹងមកប៉ុន្តែបងតែបាយបាយអូ okay វឌ្ឍនៈហៅគេទី2 okay ហ្គេទី2 ឃើញពាក់វ៉ែនតាអញ្ចឹងចង់និយាយថាមិនមែនចោលទេចោលដែរតាគឺចោលលួចស្រឡាញ់អូន តែខាមក ញ៉ោតែអូបាយបាយផនដូនហើយ ហ្គេទី3 ណែនហូ ហា នេះសុទ្ធឯងវ៉ែនតាអញខ្វើមុខញ៉ា យ៉ាងមកតែអញ្ជើញគាត់មកអូ អេកាមៀកាមៀជុំមកសង្ហាមកអូ ឥឡូវយើងឲ្យយើងឲ្យហៅហួហៅហ្គេទី4 ហ្គេទី4ចេញមកចេញមកហ្គេទី4 ខ្ញុំស្លាប់ជាងគេហ្មង បងសិតតាឡាទៀតសង្ហាខ្លាំងអាអូនអាអូនចូលក្នុងចូលក្នុងកាចូលកដា Hello បង Hello នេះសួរ Oh my god surprise លើនេះ surprise ខ្លាំងមែនតើមកដោយសារអីគេ producer មុនថ្ងៃហ្នឹងប្រាប់ថាឲ្យពួកខ្ញុំអញ្ជើញមិត្តភ័ក្តិម្នាក់ដើម្បីមកចូលរួមទៅស្រុកហើយចាំសុកសុកគាត់ប្រាប់ថាឥឡូវឈប់ហើយថតតែពួកណៃ4នាក់ឯងចាប់ដល់សុកសុកមក Oh my god welcome welcome បង welcome to ទៅស្រុកអូនផង បងតាមតុកផ្ញើសារក្នុងក្រុមថាចេះគេទាំងអស់គឺ cancel វិញហើយអត់ទៅទេហើយអញ្ចឹងចាំបងអ្នក direct call ទៅគាត់ទៅហាអញក៏ឈប់ឆាតទៅថ្ងៃទៅ ហ្គេសខ្ញុំវិញតែតែលើគេបងអន់ចិត្តមួយខ្ញុំគេតែអន់ចិត្ត ឡើងតែដៃជូនគេយើងមួយ មុននឹងលេងខ្ញុំសុំសម្ភារហ្គេបន្តិចណា មិនដែរសុខសប្បាយអូន សុខសប្បាយធម្មតាក៏អត់ដែរថតវីដេអូឥឡូវ ឥឡូវបូឡាគាត់មាន business ផ្ទាល់ខ្លួនឥឡូវសុំសួរហួរមួយឥឡូវមិនដែរសុខសប្បាយ និយាយមែនតើសុខសប្បាយធម្មតាបងអត់និយាយទៅសុខទុក្ខធម្មតា We all miss you, we all miss you បាទខាងបងណាហ្វូ ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំណាហ្វូហើយខ្ញុំគឺជាអីហ៎ គឺជា ម្ចាស់ហាងខ្លែងមីង ខ្ញុំគឺជាអាជីវករបង ក៏ជាមិត្តល្អរបស់ខ្ញុំដែរហ្នឹងហើយតទៀតបងបង ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំហ្វងជា content creator មួយរូបហើយក៏ជាកូនសិស្សនិស្សិតដ៏ខ្ជូតម្នាក់ okay ថ្ងៃនេះតែតែមកមកផ្ទះផ្ទះណៃហ្នឹង បាទបាទ បងក៏លឺ កំពុងចា វ៉ាវ កន្លែងហ្នឹងក៏បងចង់ clear ដែរតែប៉ាត់វារឿងចៃដន្យមែនតើដែលពួកយើងបានសិក្សាពីខេត្តនេះហើយនឹង task ត្រូវបំពេញហ្នឹងមែនទេហើយក៏ select ផ្ទះតាលោកយាយបោះហ្វងស្រាប់ដល់ហើយ free select ហ្វងទៀតហ្នឹងហើយចឹងចង់ clear កន្លែងហ្នឹងដែរ okay okay ប៉ុន្តែអត់តួតួជាអញ្ចឹងក៏អត់ពាក់ព័ន្ធនឹងលទ្ធផលក្នុងការប្រកួតយើងដែរប៉ុន្តែក៏ចង់សួរសមាជិកទៅស្រុកវិញដែរមិនបានហៅពួកគាត់ជ្រើសរើសពួកគាត់មក okay ខ្ញុំមែនមូលហេតុដែលខ្ញុំជ្រើសរើសបូឡាសម្រាប់ខ្ញុំខ្ញុំស្រឡាញ់បូឡាហើយដោយសារតាបូឡាគឺជាសមាជិករបស់វីសាហើយគាត់ក៏ធ្លាប់ចូលមកទៅស្រុកដែរអញ្ចឹងគាត់ថានេះគឺជា episode ចុងក្រោយរបស់ទៅស្រុក season 3អញ្ចឹងខ្ញុំចង់អញ្ជើញ សមាជិកចាស់របស់យើងម្នាក់មក enjoy ជាមួយនឹងគ្នាអញ្ចឹងរី អូខ្ញុំហ៎ខ្ញុំអត់បានហៅវីចង់មកបងញ៉ាំអីបងបងញ៉ាំអីនិយាយវាថាចង់មក ខ្ញុំថាអូមួយរយៈហ្នឹងអត់មានអីហងមកលេងទៅ ណែណាមួយដែលសារហួរក៏ជាអតីតសមាជិករបស់ Visa ដែរហើយក៏ធ្លាប់ជាអ្នក edit វីដេអូទៅស្រុក តអូនហួរ បើនិយាយដល់មិត្តភក្តិគឺខ្ញុំពិតជានឹកឃើញតែមិត្តភក្តិខ្ញុំម្នាក់ណាក់ហ្វូហើយខ្ញុំស្រឡាញ់ណាក់ហ្វូណាស់ចង់និយាយថាជាមិត្តភក្តិដែលខ្ញុំគោរពស្រឡាញ់ហើយរៀនសូត្រតាមបានគ្រប់ពេលដែលពេលយើងជួបគ្នាអញ្ចឹងទៅខ្ញុំចង់បង្កើតនៅ episode ទី5នៃ season 3នេះមានអនុស្សាវរីយ៍ដ៏អស្ចារ្យមួយដែលមនុស្សដែលខ្ញុំស្រឡាញ់ យេវ៉ា យកអត់ចេញទឹកភ្នែកសុំទោស សុំពិតពិត បើខ្ញុំវិញគ្រាន់តែឃើញថាឲ្យហៅមិត្តភ័ក្តិឬក៏សមាជិកណាមួយឲ្យមកលេងជាមួយខ្ញុំនឹកឃើញហ្វងព្រោះអីខ្ញុំមួយហ្វងនៅក្រៅយើង friend គ្នា អត់ទេពីបោកគេថា invite dance show dance show គាត់មកឥឡូវមក invite ហ្វង ជំរឿទី2អូខេទៀត អត់នៅគ្នា អូខេអញ្ចឹងឥឡូវបងក៏ប្រាប់ពីថាសទី1ដែលយើងត្រូវធ្វើគឺធ្វើនំខ្មែរណាអញ្ចឹងឥឡូវមកដល់លក្ខខណ្ឌប្រកួតហ្មងទៅលក្ខខណ្ឌប្រកួតតម្រូវឲ្យអ្នកនរគ្នាលេងជាក្រុមអញ្ចឹងនំនៅក្នុងនោះគឺមានពីរមួយគឺនំសមចេកមួយទៀតគឺនំគមហើយបើអ្នកដែលជ្រើសរើសធ្វើនំសមចេកត្រូវធ្វើចំនួន4នំក្រុមដែលរើសធ្វើនំគមគឺធ្វើចំនួន10នំពីរក្រុមដែលហើយមុនគេគឺជាឈ្នះក្រុមឈ្នះនឹងទទួលបានបាយស្រូបស្លឹកឈូកចាញ់ញ៉ាំនំប៉័ងម្នាក់មួយប្រទេស យកនំប៉័ងមកហើយមក អូខេយើងនឹងលេងហ្គេមដើម្បីសម្រាប់ថាអ្នកនរគ្នាធ្វើសំចេកឬក៏នំគមរួចរាល់សម្រាប់ការលេងហ្គេមអូខេនៅក្នុងដៃបងមានឈើចំនួន4ដើមណាគេបានវែងជាងគេទី1ទី2នឹងសម្រាប់ថាខ្លួនឯងរើនំហើយ មកដាក់ចូលគ្នាមក ខ្ញុំវែងជាង ខ្ញុំវែងជាងមិនបងណាខ្ញុំវែងជាងវិញខ្ញុំស្ដាប់មិនបងមុននេះ ខ្លីជាងគេបន្តិច ចាណាគេវែងជាងគេ ខ្ញុំវែងជាងខ្ញុំ ចឹងអូនឯងនឹងសម្រាប់ចិត្តមុនគេថាចង់ធ្វើនំអី មកធាក់រើស នំគម នំគម10នំឯង ប៉ុន្តែនំសមទៅ អូ ស្រួលជាង ស្រួលទេបងស្រួលទេ យកសមតើ យកសមចេកបង អូខេចុះក្រុមទី2មិនណា ខ្ញុំ មិនខ្ពស់ជាងគេ សមដែរ ហ្នឹងរឿងសមអីក៏បានដែរ បាទ យកចេក អូខេ ចប់ចប់ចប់បូឡាបែកនេះយូរចែបុតបុតណាមកប្រាប់បងយើងយកសមចេកស្រាប់ដល់ហើយមិញក្រុមពេលក្រុមមកហួសហឺបងយកយកនំគមបងបងយកនំគមអូខេល្អល្អក្រុមខ្ញុំយកសមចេក អូខេចឹងពីក្រុមទៀតអស់ជំរឿហើយណាអូខេចឹងដំបូងយើងអញ្ជើញមកអ៊ំដើម្បីមកបង្ហាញពីរបៀបធ្វើ សមជ្រុកខ្ញុំស្នូធំចំណាន នំអើយនំគមស្នូដងផ្អែមហើយ ពីហ្នឹងមួយណាស្រួលជាងនំកងឬក៏សមចេក ស្រួលដែរចេកស្រួលដែរស្រួលដូចតែគ្នាទេ ណាបាក់ឯងក៏ស្រួលដែរ អ៊ំនំខ្មែរមាននំអីខ្លះអ៊ំ អូនំរំអត់ទេនំខ្មែរយើងច្រើនណាស់ ច្រើនមុខ ចាច្រើន ទុំរយមុខ ចាយាយរយមុខ កមើលកចា នឹងកតណាត ស្រួលជាងកសុំជ្រូក នៅនេះ សុំជ្រូក វាសំខាន់ហើយកុំឡើង ជុំ អូបើយកថាអីចាយមួយមក បូឡាធ្លាប់ធ្វើពីមុន ធ្លាប់ពីក្មេងទូចអូម៉ែខ្ញុំគាត់ធ្វើធ្វើពេលចូលឆ្នាំខ្មែរដែរ ហ្នឹងហើយពេលខ្ញុំពេលអី អូ ចាខ្ញុំចង់និយាយថាចេះមានទីការសួរមកច្រើនពេកទៅឈុតចរិលហ្នឹងមានទីការមកបានប្រាប់ ឥឡូវសំខាន់ចាប់ហើយអូខេ មកបានប្រាប់ទេនេះឥឡូវហើយមកនេះសួរនំមកចាប់សួរឥឡូវមកចាប់ហើយមួយ សួរវគ្គនេះបានពិបាក បូឡាចេះចោអធេមខ្ញុំអ្នកមានតែធ្លាប់ធ្វើសំចេកហ្នឹងនេះអានេះអត់មានស៊ីខ្សែណាអត់មានអាដឹងហ្គេមមុនណាប្រាប់ហើយ អានជន់ក៏បានដែរ បានបានដែរប៉ុន្តែចងទៅបើបានវានេះតិចដែរទេច្រើនពេកយើងវាគុំទៅអាក្រាស់មើលក្រក់មើល អាក្រក់មើល ឥឡូវនំកើមនំកើមមកចាំមើលអ្នកនំកើម អូនំកើម ម៉ែម៉ែចៅសុំសួរមួយ សួរនឹងសួរប្លំប្លំ បងខ្ញុំសុំសួរមួយអាហ្នឹងគ្រាន់ អត់ឲ្យគេមើលទេសួរប្លំប្លំមកវិចឲ្យបាត់អត់ឲ្យអ្នកអ្នកវិចហ្នឹង អត់ទេវិចបាត់ តែសម្រាប់ខ្ញុំអូអូខ្ញុំមានអារម្មណ៍ថានំកងស្រួលជាង មែនទេបង អូយ ហើយយើងតែហើយហើយយើងហ៎ ប៉ុន្តែចង់បាត់កាយពីក្រៅ 10នំ ប៉ា មើលតាណាយើងចាំទៅបានហើយ ហូបនំប៉័ងឬហូបបាយស្រូប នំប៉័ង ណែមើលមកគឺនំប៉័ងមកមកមកប្រទេសហ្មងណា អូយបងរៀងចើយបាញ់តែមកស្លាប់ទេបងអើយយ៉ាងនេះចងទេតែប៉ុណ្ណោះ អូចងទេ បាទបតតោះលាងដៃតោះយើងរត់តូបដែរគីឡូឡៃនោះត្រជាក់យើងតោះរើតូបឡៃនេះស្អាតហើយ អរគុណម៉ែ បត់ឡៃទៅលាយតើចៅបាទចាតាន់ បត់ពួកគាត់តែថតគាត់ នេះយើងមកធ្វើនេះមកម៉ែ អូយតោះនិយាយមួយហ្វង ជាក់តិច បាទអូន ស៊ូស៊ូ បងមកខ្ញុំអត់ចាំទេណាថាបត់មកចឹងខ្ញុំអត់ចាំទេ តែបងណៃគិតថាបងចាំ បងហូបបាញ់ថតឆត់បងហូបមិនចាំបើថាគាត់បត់ នេះថតតាទីមួយជាអីស្រួលណាស់ទីមួយគាត់អញ្ចឹងឯងបត់មក 1 2 3នំកោ យើងនំកោយើងដែរ សងទេត្រៀមខ្លួន1 2 3 លុញឲ្យយើងលុញឲ្យម្នាក់ទៅ លុញលុញលុញ បាញ់ម្សៅច្រើនពេកទេម្សៅស្ដើង ញ៉ាំគេអឺ ណាមើលពួកនោះលុញចេកត្រូវអត់មែន ចាំបងនេះ ធ្វើមើលទៅដែរកម្មចេកហ្នឹង រ៉ែណាមួយសាច់ណាមួយផ្លែឈើ យើងអ្នក5មកឈ្នះហើយ តុំក្រុមសំចេកនេះគេធ្វើរួមគ្នាក៏ប្រកួតគ្នា ប្រកួតគ្នា ប្រកួតគ្នាបែបស្រឡាញ់គ្នា ប្រកួតគ្នាបែបស្រឡាញ់គ្នា ហេហួនេះហួចាំគ្នានេះយកនេះលុញណា ម៉ាម៉ាគាត់ថាមើលទៅក្រុមណាអាចឈ្នះ ដាក់អង្គបាត់ក្រុមតិចមកចៅរួយវាពីលឿនតិចទៀតមក រួយវាពីលឿនតិចទៀត តិចតិចទៀតទៅបានហើយអឺ អូណែបើលក់ដូរយើងលួចឆាំកដល់ហ្នឹង បាក់មកមានចេក បងដូចទៅនំបត់ នំបត់អញ្ចឹងកើចៅទៀតហើយប្រហាត់មិញសោះហ្នឹង ចាប់ហើយម៉ែអើយ បត់វាអាកដិនក្រោយមួយមិញនៅ ចាំម៉ែមកវាល្អ ល្អចៅឯងគិតដៃក្រោយមួយកែក្រោយមួយបត់លើបានវាអាក្រោយមកកាច់ខ្លួនទៅមិនបត់បានចាប់ហ៎ចៅអញ ចាប់ហើយចៅអញ អេមកវាល្អ ណែកុំនៅមួយ ព្រោះបូឡាចងហើយបូឡាចងហើយ បូឡាចងមួយ ចងកដាលសិនចុះអាបត់អត់មានតបត់ទេអឺចងកដាលសិន ថាមកមើលអញនេះតែមើលអីបូឡាហ្នឹងហ៎ គ្នាខ្ញោជួយចិត្តខាង ជួយស្អី អឺអញ្ចឹងមក អឺបានមួយ អូសពីរី យើងអាទៀត ចេះចេះតែគ្រាន់បើ ទេត្រូវអីចឹងហ៎ និយាយទៅធីមមកខ្ញុំត្រៀមខ្លួនរួចរាល់អស់ហើយអ្នកចាំតែបូឡាចង ដាក់តែក្រុមបុកវាសិននៅចៅឲ្យស្មើស្រួលបត់ អែមបូឡាអែម តែមកខឺតពេក អូគេមករៀបបត់ឡើងស្អាតអូយ ដឹងហើយបងទៅសិន នៅមកមើលនៅមើលចៅហ្វុង ចាប់ហើយម៉ែ មើលអូនហួរម៉ែប្រប៉ិនកដាប់ដៃ ដៃខ្លាញ់សុត យើងបាច់ជ្រលក់ច្រើនដងយើងដៃយើងយើងលូកជ្រលក់ខ្លាញ់ហើយយើងលុញលឿន អូយហួរចិត្តបានមួយហើយសាល ចុំសាលហេអត់ទេខុសមែនចុះបើយើងឆ្នៃបែបមិនចេះសមនិយាយថ្មីចេះ ចប់ហ្នឹងពេលបកញ៉ាំវិញតែជាបកកន្លះម៉ោងមកដល់សាច់អូហួរលុយមើលហួរហើយមួយហើយអូរីក3ហើយ លាក់ខាំ ម៉ែអត់បត់ឲ្យទេអានោះបត់អាគេ កន់ម្សៅអញ្ចឹងអូយកន់ម្សៅដល់រហូតអញ្ចឹងចេះមកវាមិនចេញហើយ តែអានោះអត់យកអានេះម៉ែបត់ឲ្យដកចេញឥឡូវធីមបោះ2ហើយនឹងហ្វុងបាន6ហើយ7ហើយតែទទួលយកបានដូចជាមានតែប៉ុន្មានទេបាទក្រុមសុភារាជជាមួយនឹងហួរហ្នឹងគឺបាន2 4 5ហើយសាសានមែនតើសិង្ហួរជាមួយអ្នកហ្វូគឺចិត្តបាន2ហើយបាទ អូយអូអ្នកមើលចាំម៉េច អូសិង្ហួរបាន2 អូហួរបាន2ហើយអូនឈីឲ្យក្រុមសិង្ហួរមួយអ្នកហ្វូមួយឈីអឈីឲ្យក្រុមបងសាលមួយបងបូឡាមួយអឈីឲ្យក្រុមបងសុភារាជមួយបងហួរមួយទៀត យេ ខ្សោយតែដៃឲ្យអ្នកភូងហ្វីយើងនឹងហ្វុង បាទចេះអូនកុំឲ្យចាញ់គេកុំឲ្យខ្មាស់គេ ផាត់តែលីងសុភារាជនំចុងក្រោយហើយ រេស្កាត់ស្កាត់ចេះធ្វើនំពី ណ៎គេចេះលុញជាមួយដៃអូយហួរនំចុងក្រោយដែរហើយ អូសែតខ្លាំងនេះតែឃើញសមជ័យស្អាតចឹងអត់ សំចេញបូរេប្រវត្តិ សមនេះសម fit ជាមួយនឹងសម័យទំនើបរៀង sleek រៀង slim slim ម៉ា ម៉ាកាលនេះហើយហើយមកជួយមើលអន្សមទទួលយកបានម៉ាន តែឲ្យ8 8នឹងយកមែនឲ្យមិនឲ្យ យកឲ្យយក មកចៃនេះហេបាត់មាត់បាត់កហើយ អត់បានដេក នេះយើអាណៃដឹងត្រូវខុសនេះ ចាប់ហើយខ្ញុំ ម៉ែហើយខ្ញុំកពីរទៀតទទួលយកបានអត់ទទួលយកបានក្រុមទី2ក្រុមសុភារាជនិងក្រុមហួរចឹងអ្នកចាញ់នឹងយកនំហ្នឹងទៅចំហុយហើយស្ងោអ្នកឈ្នះទៅញ៉ាំបាយតោះ បូឡាអូនប្រាប់បងថា easy ការអេពីសូតមុនខ្ញុំចាញ់បោកបង្ហួររឿងប្រកាត់ភ្លើងឥឡូវចាញ់បោកបូឡារឿងធ្លាប់ធ្វើសោមជេតែអេពីសូតក្រោយខ្ញុំនឹងចាញ់បោកអ្នកណាទៀតទៅប្រហែលចាញ់បោកហ្វីហើយមើលទៅ អស់ហើយអស់ពីអេពីសូតហើយ តើអូន good job សុំ idol ផងបង យើងញ៉ាំ idol ជាមួយនឹងកៅតកកត្រជាក់ត្រជាក់ បងណាហ្វូចុះបូឡាអូ Thank you បូឡាញ៉ាំហ៎ ឲ្យតែកញ្ចប់ បូឡានឹងស្អីជួយវិចថ្ងៃហី អញវិចតាមបូឡាវិញ ញ៉ាំមកអូនហើយចាំជួយយកនំមិញទៅដាក់ចំហុយហើយស្ងោផងងាងទៅទៀត អូខេបងប្អូនត្រូវស្ដាប់បងឥឡូវយើងត្រូវចែកគ្នាណាគេត្រូវស្ងោអន្សមចេកណាគេត្រូវទៅស្ងោនំបត់បងជាតើទៅស្ងោអន្សមបងប្អូនអោ សមហើយវិសាល ចូលហ្នឹងគឺអញ្ចឹងអ្វីៗទាំងអស់បងស្នាមត្រូវចេះហើយចេះហើយចេះទៀត ទៅឆាមិនឆ្ងាញ់ដល់ដល់ឆា រួចដល់បាយឆ្ងាញ់ហេរៀច ងាញ់ងាញ់ អូនឯងមើលនេះអូនឯងឡើងឆ្ងាញ់អីឥឡូវធីមហ្វីមួយបងចង់បាយញ៉ាំនំប៉័ងមួយផឹក idol បូរេបាយភ្លេចថាយើងឆ្លប់ជា team work នឹងគ្នាមកមកបាយហើយមិញឡើងឃើញធីមខ្ញុំជាក្នុងកៅផ្នែក ចិត្តខ្ញុំមិនដែលចង់ភ្លេចគាត់ទេតែឃើញវាស្នើ ចាប់ចាប់ វិញមកបន្តិច មិនចឹង You guys did a great job. ពិសេសណាស់ shout out ទៅនំខ្មែរហើយ shout out ទៅអ៊ំក៏ដូចជាម៉ាម៉ាដែលបានជួយយើងធ្វើនិយាយដែលបានជួយយើងធ្វើ ញ៉ាំ មកមើលគូញ៉ាំខ្លាំងណាស់បងអរគុណច្រើនមែនតើម៉ាសម្រាប់ថ្ងៃនេះចៅចៅមកលេងផងអីផងសង្ឃឹមថាម៉ារីករាយទាំងអស់គ្នា ហើយចៅចៅត្រូវបន្តដំណើរទៅតទៀតអីប៉ុន្តែមុននឹងលាម៉ាចៅចៅមានជាភេសជ្ជៈ idol ជូនម៉ាមួយកែ អរគុណយ៉ាងចៅ រីករាយឆ្នាំថ្មីចូលឆ្នាំខ្មែរណាបាទសុខសប្បាយបាយបាទអូនអូនញ៉ាំនំមក ក្តៅកាត់តិចកាន់ធម្មតាយ៉ាត់ក្តៅ អូនញ៉ាំមើលឆ្ងាញ់ហ៎ ញ៉ាំ ឆ្ងាញ់ហ៎ អត់អត់ ហេអត់និយាយទៀតគាត់មិនថាអត់ឆ្ងាញ់ទេ យើងបានបញ្ចប់ mission ទី1ហើយឥឡូវកំពុងតែត្រូវបានគេនាំទៅកន្លែង ប៉ុន្តែកុំភ្លេចណាអ្នកនរគ្នាគេឲ្យទុកកម្មាឲ្យមួកស្លឹកយើងឲ្យស្រួលបួលតាបាត់គេដកបន្ទុកឲ្យគេបណៃហ៎ បាយនិយាយទៀត ស្អីគាត់បាត់ភ្លាមបាត់បាយហ្មង បងណាហ្វូតែអត់អីអត់បាយនិយាយតែមានបូឡា អើយបូឡាគុតគង់អី ឆេប ឆេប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 បានជា2គូហើយបងនេះ តែចង់អរគុណទៅដល់អ្នកដែលវិចនំកមទាំងអស់ព្រោះអីមិញបានអូនអូនគាត់ញ៉ាំហ៎ អូឆ្ងាញ់ហ៎ តាំងពីអារម្មណ៍ថាឈឺទៅណាមកគាត់ត្រង់មកមើលយើងហ្មង តែថាគ្រូលីបតែគ្រូអត់លីប ចោលដល់ទៅក្មេងៗ លៀបខោ អញ្ចឹងយើងជួបគ្នានៅបេសកកម្មបន្ត Yes sir ដើរដើរមកមិនលឺម្លេងដើរចិត្តខ្ញុំមិនលឺម្លេង យើងទៅណាហ្នឹងចុះគ្រាន់និយាយថាចូលឆ្នាំខ្មែរមិនបាញ់ចូលប្រៃ អត់ចូលឆ្នាំខ្មែរបែប private ចូលឆ្នាំ private អញ្ចឹងយើងដើរមកប្រានោះហើយចាំយើងទៅលេងអីញ៉ាំអាហារពេលថ្ងៃតង់អញ្ចឹងអូខេបោះបៃជើងដើរមកប្រាដើរលេងកន្លែងចឹង ជីបជីបហ្វងហ្វងដល់នាំផ្លូវទៅអូនអូនឯងមានធ្លាប់ដេតម្ដុំនឹងអីអត់ បើសិនជាពួកណែងអត់ដើរទឹកនឹងស្ងប់បងឯងនឹងឃើញទឹកផុសផុសពពុះចេញពីដីមកពុជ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 យ៉ាធម្មតាគឺវាផុសចេញមកហ្មងតាម អាហ្នឹងដោយសារគេបង អត់ដឹងជុំយើងត្រូវទៅដល់ណាទៅមុខហ៊ាន យ៉ា producer យកហើយណាសាលអត់នោះ វិញទាំងអូ ដើរឡើងគោទឹកពេញហ្នឹង ក្នុងទឹកមានត្រី ទៅមួយមកទឹកផុសផុស នោះស្អាតមែនតើ អូខេអ្នកនរគ្នាចឹងដោយសារតែឥឡូវ late បាយថ្ងៃពួកគាត់មែនតើម៉ោង1អីចឹងយើងក៏ទិញចំណីដែលល្បីនៅតំបន់ក្បាលទឹកយើងគឺឆៃយ៉ឆ្ងាញ់ អូឆ្ងាញ់កាហាវ ឆ្ងាញ់ហ៎ឆ្លើយគាត់ញ៉ាំសិនទីទៀតចាំតទៀត នៅពុកម៉ែបងប្អូនមលីក្បាលទឹកកុំភ្លេចជួយទិញសចខ្ញុំផងបាទសចឆ្ងាញ់បាទដូចក្រុមការងារបងក៏ទិញហើយឆ្ងាញ់មកណា បាទឲ្យតែមកហ្នឹងក៏ឲ្យភ្លក់សិនហើយមុនយើងទិញ បាទបាទ ដោយសារតែលោកពូគឺជាអាជីវករនៅនេះហើយក៏ក្មួយបានមកលេងនៅនេះអញ្ចឹងណាប៉ុន្តែក៏អត់បានដឹងទេថានៅនេះគឺមានអីគេខ្លះអ្វីខ្លះអញ្ចឹងចង់ឲ្យលោកពូនិយាយប្រាប់ក្មួយ បាទកន្លែងនេះគឺកន្លែងនេះអ៊ំនៅនេះវា40ឆ្នាំជាងហើយណាបាទទឹកនេះគឺអត់មានចេញពីណាមកទេវាចេញពីក្រមកទេភពទឹកចេញពីក្រមកអត់មានធ្លាក់ពីណាមក ចុងកន្លែងហ្នឹងគឺវាបុកចេញទឹក ហ្នឹងហើយហ្នឹងហើយ នៅនេះគឺគេមានម្ហូបអីគេដែលប្រចាំតំបន់ហ្មង ម្ហូបវាមានច្រើនមុខដែរក្មួយអានេះវាប្រចាំតកូលគេហៅភ្លាក្រុមភ្លាក្រុមប្រចាំតកូលហ្មង ចង់សាដល់នេះភ្លាក្រុមរសជាតិមិនចឹងលោកពូថ្ងៃនេះទីទៀតខ្ញុំនឹងទៅសានៅឥឡូវហ្នឹងមានដែរ មាន មានអូខេ មានបាទមានខ្ញុំสนូមពរអ្នកដែលបងប្អូនប្រជាពលរដ្ឋណាមកលេងនៅក្នុងបនក្បាលទឹកហ្នឹងសូមជួយថែរក្សាកុំឲ្យចោលសម្រាមនៅហ្នឹងឲ្យជួយសម្អាតទាំងអស់គ្នា មែនតើទៅវាមិនមែនគ្រាន់ថាមកកន្លែងនេះទេដែលមិនត្រូវចោលសម្រាមប៉ុន្តែទៅកន្លែងណាក៏ដោយសូមកុំចោលសម្រាមបើសិនជាអ្នកគ្នាមានការញ៉ាំអីអញ្ចឹងរៀបចំខ្ចប់ទុកដាក់បានល្អហើយយើងប្រមូលធ្វើម៉េចថែរក្សានៅតំបន់រមណីយដ្ឋានរបស់យើងគ្រប់កន្លែងឲ្យស្អាតទាំងអស់គ្នា Yes មានតែគេប្រឡំដូមក្នុងទឹកឯណា យេ ស្វាគមន៍អ្នកនរគ្នាមកកាន់ការលេងហ្គេមបាយថ្ងៃថ្ងៃនេះក៏ជាហ្គេមទី1ដែលយើងនឹងលេងពីហ្គេមតាក់ទងនឹងល្បែងប្រជាប្រិយខ្មែរអ្នកនរគ្នាទេដឹងថាអីអត់ ទាញព្រាត់ Yes យេយេ ហើយមិនបានពួកណាចាប់ក្រុមហ៎ អត់ទេចាប់មិនឡើងចែកចាប់ក្រុមវិញខាងនេះឡើងប្រុស4ហើយនេះស្រីលាយទៀត បងប៉ុន្តែពេលខ្លះប្រុសក៏មិនគាត់ថាកម្លាំងខ្លាំងដែរណា អឺមើលមើលឡាមកទាញមកប្រាវ តែបើថាពួកបងបានសម្រេចចិត្តរើទាញព្រាត់នៅក្នុងទឹកដោយសារទីតាំងនេះពេលខ្លះអ្នកធ្ងន់ក៏អត់អំណោយផលដែរដោយសារវាក្នុងទឹកវាមានថ្មវាមានគ្រួអីចឹងទៅនៅខាងក្រោមនេះគឺថ្មហ្មងតែធ្ងន់តែឈឺជើងហើយតែហ៎ហើយវាតាក់ទងយុទ្ធសាស្ត្រដែរអូខេអ្នកនរគ្នាចឹងហ្គេមដែលយើងត្រូវលេងគឺល្បែងទាញព្រាត់ហើយការលេងនេះគឺត្រូវការចែកចេញតែជា2ក្រុមទេចឹង4ក្រុមហ្នឹងនឹង form ចេញជា2ក្រុមដោយការធ្វើអ៊ូឡាំប៉ែ ហ្នឹងស្មើភាពហ្នឹងណា បាទស្មើភាពហើយអាហ្នឹងផុសប្រេងសំណាងហើយចឹងការលេងហ្នឹងគឺប្រកួតចំនួន3ដងអ្នកឈ្នះ2ដងគឺជាអ្នកឈ្នះហើយអ្នកឈ្នះនឹងទទួលបានអាហារដ៏ឈ្ងុយឆ្ងាញ់នៅរមណីយដ្ឋានក្បាលទឹកនេះចំនួន3មុខហើយអ្នកចាញ់ទទួលបានតែមួយមុខទេហើយរើក្រោយគេទៀតឥឡូវអ៊ូឡាំប៉ែមកតំណាងក្រុមមួយមួយចេញមក បូឡាដាក់បាក់ពេក ទុំទុំយក អ៊ូឡាំប៉ែ អឺ ហើយនេះមកយីញយមួយគ្នានេះ អូខេចឹងទៅតាមក្រុមខ្លួនឯងហើយ ម៉ែឲ្យមើលមានមើលមានក្រុមនោះ មានបូឡាមួយជួយចេះ ទុំអ ខ្លាំងដែរ ចឹងឥឡូវដំបូងអត់យើងខំអត់ឈ្មោះធីមមួយចាំអូខេធីមអីធីមអី ធីមអីដែលឈ្មោះអីខ្លាំងហ្នឹង ធីមកំពង់ចាម អូយ អូយបានដល់ អេបានតាក់เลย វត្តឈីបចាអាមានខាងគេគឺខ្លាំងដែរអឺយើងចង់យើងត្រូវមានគាត់ខ្លាំងអញ្ចឹងថតមើល Squid Game អត់អញ្ចឹងដំបូងដួលខ្លួនទៅក្រោយទាំងអស់គ្នាចង់ដួលខ្លួនទៅក្រោយខ្ញុំបាត់គាត់កន្លែងយើងហ្នឹងហើយយើងឲ្យគេបោះ ហើយដើម្បីពេលដែលគេអស់កម្លាំងចាំយើងទីនេះអញ្ចឹងអ្នកដែលមានកម្លាំងខ្លាំងជាងគេនៅមុខចឹងបូឡាបូឡាបន្តមកពីរផងបងអូខេបងអេគេកុំប៉ោទឹកប៉ុន្តែមិនកកាក់មែនដូចរៀបនិយាយថាត្រាច់មកហ្មងកកាក់មកកតុបសិនយើងមានយើងមានពេលដែលសិនឲ្យគេឲ្យគេហត់វាកម្លាំងមកអំទុំពីក្រោយទៅឬក៏ទុំឲ្យគេហត់គេកកាក់ឲ្យបងចង់និយាយដូរខាងម្ដងយើងលេង3ដងហ្នឹងហើយ3មិនរាប់ឈ្នះត1 2 3ទីប្រវត្តិចឹងមុនពេលចាប់ផ្ដើមដោយសារវាតាក់ទងនឹងយុទ្ធសាស្ត្រទីតាំងដែរអ្នកនរគ្នាត្រូវបាយយើងរកពេលរកអ្នកឈ្នះដើម្បីរើថាចង់បានទិសខាងណាបើអ្នកឈ្នះរើហើយណាបាទតោះ 3ដង 3ដងហ៎បាទម្ដងហ៎ម្ដងអត់ទេចង់ឲ្យរំភើមិនមែនបាយខ្នងទៅហើយលើកឡើងលើ1 2 3ហេឲ្យលើកឡើងលើលើកចេះ1 2 3អេហួអូខេហួរើទីតាំងអូខេមកដែរកុំតន់ទាញណាបងនឹងស្រែកថា Idol I confident 1 2 3អញ្ចឹងណាត្រៀម Idol I confident 1 ហាក់មិនចឹងហាក់ អេអេតែពីរតែគេត្រៀមត្រៀម Idol Idol I confident 1 2 3 អូខេក្រុមហួចគ្នាចង់ដៃទី1គឺក្រុមរបស់សេងហួចអ្នកឈ្នះទៀតអូនឯងយកទីតាំងណាដែរអូខេត្រៀម Idol I confident 1 2 3អូខេវ៉ាវអូខេចឹងយើងរកឃើញអ្នកឈ្នះក្រុមឈ្នះគឺក្រុមសេងហួរមួយសុភារីអូខេចឹងពួកណៃអាចទៅដូរសម្លៀកបំពាក់ដើម្បីញ៉ាំអាហារថ្ងៃត្រង់បាន យេ ឥឡូវចាញ់មហូបវិញត្រូវទេ Yes ឈប់ក្រុមក៏ណែនាំអ្នកនរគ្នាដែរនៅនេះមហូបដែលល្បីជាងគេគឺភ្លាក្រុមមហូបប្រចាំតំបន់ណាចឹងនៅមុខអ្នកនរគ្នាមានមហូបចំនួន5មុខរើ3មុខទៅហើយក្រុមដែលចាញ់បានរើក្រោយឈ្នះតាំងព្រឹកមិញក្រុមដែរយេឥឡូវតំណាងក្រុមរើម្នាក់មួយអញ្ចឹងណាគេតំណាង2នាក់ហ្នឹងហើយយកហើយអូបងថៃវិញថៃវិញឆ្ងាញ់ណាស់ជឿបងយ៉ាអបអរនៅលទ្ធផលដែលយើងបង្កើតហ្នឹងហើយ ហ្នឹងហើយបានដូរ ណែខកមើល អូចិត្តមែនមែនបង មកយើងឈៀតយើងរីករាយជាមួយអ្វីដែលយើងមានអូសំបីតាមេក៏អាណិតយើងណាធ្លាក់ផ្កាធ្លាក់អីមកអស់ អាណិតឡើងឡើងឡើងភ្លៀង អូក្រុមសុតហ្មង មកដែរអូនតំបន់ទេសរនៅក្បាលទឹក ចាក់ជុំបង ខ្ញុំចង់និយាយថាអរគុណដល់ទៅស្រុកគាត់ជាបកែរកកន្លែងខ្លាំងមែនតើនេះគឺជាលើកទី1ដែលយើងមក enjoy នៅកំពង់ចាមមែនទេបងស្អាតហើយម្ហូបឆ្ងាញ់ទៀតហើយអរគុណដល់ Idol ដែរមិនបានជួយ sponsor បើអត់ Idol គឺអត់ទេឥឡូវយើងញ៉ាំរៃលើកទី1ឃើញរៃទេ អូខេអញ្ចឹងញ៉ាំអូនញ៉ាំឲ្យមានកម្លាំងព្រោះយើងនឹងមានហ្គេមបន្តបន្ទាប់ដែលជាលបាយប្រជាប្រិយខ្មែរយើងជាច្រើនទៀត បាត់កាមេរ៉ា អត់មានលក្ខខណ្ឌទេ អេ